បាទសូមគោរពជំរាបសួរសាជាថ្មីម្ដងទៀតចំពោះបងប្អូនសតប្រុសជូនទាំងអស់គ្នាបាទហើយនេះគឺជាសកម្មភាពថ្មីថ្មីបំផុតបាទនៅក្នុងរដូវក្តៅបន្តពីចូលឆ្នាំហើយហើយក៏ឃើញថាបាននាំយកមកផ្ទះចាក់លាត់បាទដ៏មានសភាពស្រស់ស្អាតមែនតែនបាទហើយដែលនាំយកមកដោយពុវិតហើយនិងពុតព្រមទាំង ប <Sess> ាទជំនបាទគំនិតទាំងអស់នេះគឺយើងបានមកអំពីជាង60បាទប្អូនជាង60គឺបានជួបគឺថាមានចិត្តគំនិតដូចគ្នាដែលយើងបានចូលរួមនៅក្នុងសកម្មភាពទាំងអស់នេះហើយក៏បាននៅយោបល់ថ្មីនឹងការផ្លាស់ប្ដូរថ្មីអំពីការធ្វើផ្ទះបាទហើយផ្ទះនេះយើងមើលទៅឃើញថាល្អប្រណិតមែនតែនហើយក៏ អ្នកទាំងអស់គ្នាក៏មានសុភមសុបាយរីករាយនៅក្នុងការជួបរួមក្នុងការធ្វើនៅអវ័យវ័យព្រមទាំងខិតខំលត់ដាច់ដាច់ជើងដើម្បីឲ្យបានផ្ទះល្អនៅរបស់ក្មួយបាទក្មួយហៀមគឺទៅគាត់ឈ្មោះថាហៀមហនបាទដែលគាត់មានកូនស្រីពីរនាក់ហើយមានកើតនៅទិពទឹកនៅ ផងដែរបាទហើយអ្នកដែលយើងបានទៅជួយក្មួយស្រីនោះដែលការទៀកទឹកគាត់បានធ្វើមរណភាពទៅហើយបាទគូឲ្យមានការសោកស្ដាយមែនតើដោយសារពួកយើងមានសកម្មភាពច្រើនហើយក៏មិនបានចោះទៅផ្ទាល់ហើយក៏សកម្មភាពផ្សេងផ្សេងធ្វើទៅដោយសារពុវិតគាត់មានឡានរបស់គាត់ខូចទៀតផងដែរព្រមទាំងបងប្អូនសប្រជជនទាំងអស់ក៏ច្រើនបាទ ហើយកោកិច្ចការនេះក៏ចាល់ហើយក៏ខ្ញុំបានទៅហៅកូនជនមកគឺសម្បត្តិជនឲ្យចូលរួមក្នុងការធ្វើនៅសបរធរនេះដើម្បីជួយសម្ព្រួរនៅកិច្ចការផ្សេងផ្សេងបាទឥឡូវនេះក៏បានស្រួលច្រើនបាទជួនកាលក៏អាចចាល់យ៉ាងដែរក៏សូមអបអស្ចារ្យទាំងអស់គ្នាបាទហើយ មួយទៀតក៏បានជួបនឹងជាងហុកផងដែរបាទហើយគាត់ក៏ធ្វើចំណៃខាងគាត់នោះទៅហើយក៏បានបង្កើតនៅ channel YouTube មួយដែរបាទហើយសង្ឃឹមថាការជួយជាលើកទី2នេះมันខុសដូចជាលើកទី1ចុះបាទសង្ឃឹមថាគាត់មានគុណធម៌និងភាពស្មោះត្រង់គ្រប់គ្រាន់ក្នុងការធ្វើនៅសបរសធម៌ដែលពីវត្តបានជួយជាលើកទី2បាទព្រមទាំងពុត រំពេងសម្បត្តិជូនផងដែរក្នុងជួយចែករំលែកនូវបົດពិសោធន៍បាទតាមពិតទៅគាត់មានបົດពិសោធន៍ក្នុងការធ្វើរួចហើយប៉ុន្តែដោយគាត់ធ្វើតែក្នុង Facebook គាត់មិនបានធ្វើ YouTube ទេដោយការយើងជួបមានគម្រិតដូចគ្នាយើងក៏បានជួយទៅដល់គាត់គឺឈ្មោះគាត់ថាជាងខកបាទហើយនេះគឺជាសកម្មភាពគាត់ផ្សេងៗបាទហើយ គាត់នៅក្មេងទេបាទគួឲ្យមានសក្តីស្រីអតមែនតែនបានជួម្នាក់មួយម្នាក់មួយសង្ឃឹមថារក្សានៅភាពស្មោះត្រង់ទាំងអស់នេះបាទទៅប្រព្រឹត្តទៅបានរលូនប្រជាជននៅភាពស្មោះត្រង់ហើយឲ្យมันមាននៅពាក្យពិតបាទនោះនឹងបែកប្រជាមិនខានព្រោះអីយើងម្នាក់ម្នាក់ពុំអាចទទួលយកបាននៅពាក្យមិនពិតឬក៏សកម្មភាពមិនពិតឬមួយក៏มันមានភាពស្មោះត្រង់បាទហើយ អានពេលនេះជាងកំពុងតែដាក់ជាងតាងបាទហើយសកម្មភាពពេលនេះគឺយើងឃើញថាបែកនេះខ្ចាយទៅម្ដងបាទកិច្ចការទាំងអស់នេះគឺមិនមែនជាកិច្ចការតូយតាទេបាទឥឡូវផ្អើលដល់ភូមិដល់ស្រុកដល់ឃុំព្រមទាំងដល់ខេត្តទៀតផងហើយអាញ្ញាធោក៏បានចុះមកជួយឧបត្ថម្ភប្អូនប្រុសហៀមហនដែរបាទហើយក៏បាន មុននឹងយើងនំយកនៅផ្ទះជាច្រាត់ដ៏ស្អាតល្អនេះស្រស់ស្អាតនេះបាទទៅដងគឺពួកគាត់បានកាត់ចាយនំយកនៅមហូបអាហារគ្រឿងឧបភោគបរិភោគព្រមទាំងសម្ភារបន្ទាក់ព្រមទាំងបានធ្វើនៅផ្ទះជាជាជិងចាំងសង្កស៊ីខ្លះៗទៅហើយបាទប៉ុន្តែនៅពេលដែលពួកយើងទៅដល់បានទទួលនៅដំណឹងផ្សេងៗពួកគាត់ក៏ ព្រឹបរវាន់មកដើម្បីចូលរួមក្នុងសកម្មភាពទាំងអស់នេះដែរបាទហើយឃើញថាសប្បុរសជនទាំងអស់ការតែកានឡើងដើម្បីស្អាតបានទទួលដំណឹងទាំងអស់នេះព្រឹបអស្ស្រ័យហេតុដូច្នេះហើយក៏សូមបងប្អូនទាំងអស់នេះកាលណាឃើញខ្សែវីដេអូនេះហើយបាទក៏សូមមានទឹកចិត្តអាណិតអាសូរទៅដល់ខ្មែរដូចគ្នាបាទជៀមជួអដូចគ្នាបាទហើយជួយចែករំលែកខ្សែវីដេអូនេះដើម្បីឲ្យបានផ្សព្វផ្សាយទៅធំទលុំទលីនឹង ជួលរួមក្នុងម្នាក់បន្តិចម្នាក់បន្តិចនឹងអាចជួយគាត់បានហើយបាទឃើញផ្ទះនេះគឺមានភាពល្អស្អាតជាស្តង់ដាមែនតែនមានភ្លើងហើយព្រមទាំងមានបង្គុនឬកន្លែងងូតទឹកនៅទីនោះទៀតផងដែរបាទមើលទៅគួរឲ្យរំភើបព្រៃចំណាយទៅទាំង3ម៉ែត្រហើយនឹងបណ្ដោយបាទចំនួន4ម៉ែត្រហើយគឺថាសំរុំលម្អងដល់ពួកគាត់3នាក់អាចរួចនៅធ្វើម្ដេចបាទជីវភាព អើគាត់មានការលំបាកហើយយើងជាសភប្រជជននៅឯនាយសមុទ្រអាចជួយគាត់បានប៉ុណ្ណាក្រៃលោថ្ងៃក្រោយទៀតក្នុងការយកចិត្តទុកដាក់បានជួយបន្តគាត់ច្រើនជាងនោះបាទហើយខ្ញុំមួយទិញក៏រំលឹកនឹកឃើញផងដែរមិនដឹងថាគាត់រសបានប៉ុណ្ណាទេបាទព្រោះក្មួយស្រីដែលរសនៅឯខេបផ្សេងឯនោះដែលពរវត្តបានទៅជួបបងប្អូនក៏ឃើញនៅខ្សែវីដេអូនេះឲ្យក៏បាន តើនៅមរណកាលតើហើយបាទគូអោយអាណត្តិគាត់ណាស់ដោយសារការយឺតយូរជួយគាត់មិនតวนហើយក៏ជំងឺនោះបើហើយជីវិតទុំតើហើយបាទហើយសង្ឃឹមថាមួយនេះពួកយើងអាចយកចិត្តទុកដាក់ហើយមានធម៌វិការគ្រប់គ្រាន់ហើយអោយគាត់ទៅបែរត្រួយពីណាត់មើលតើអាចជាបាលឬបានឬក៏មិនបានបាទតែខ្ញុំបាទក៏នៅទីនេះក៏ កំប្រឹងប្រែងក្នុងការជួយសម្រួលកិច្ចការផ្សេងៗឱ្យប្រងទាំងជួយផ្សព្វផ្សាយនូវកិច្ចការផ្សេងៗនិងព្រះភិសាកិច្ចការផ្សេងៗផងដែរដែលអាចធ្វើទៅបានបាទហើយនេះគ្រាន់តែជាគោលការណ៍មួយដើម្បីជួយទៅដល់ខ្មែរយើងដោយគ្នាបាទយើងមិនគួរបង្កបង្កើននៅភ្លើងបាទគំនុំភ្លើងបង្ក ឲ្យឆេះឲ្យដុតខ្មែរគ្នាឯងចុះឡើងចុះឡើងគឺមាននរណាបាទមានតែខ្មែរគ្នាឯងទៅត្រូវនឹងខ្មែរគ្នាឯងចំណាយទៅត្រូវមែនតែនបាទដៃគឺគេលูกយកផ្ទៃក្នុងអស់តាហើយយើងគិតមើលទៅបាទតាំងពីដើមមកម្លេះប៉ុន្តែដំណឹងឥឡូវបានស្បស្រាយទៅតាម Facebook ទើបយើងដឹងដំណឹងថាមានភាពមិនល្អប៉ុន្តែពីដើមយើងមិនដឹងទេ បាទឥឡូវនេះគឺយើងដឹងស្បគ្រប់ក្រុមទាំងអស់បាទដំណើរអ្វីៗនិងព័ត៌មានផ្សេងផ្សេងបាទហើយយើងជាជនជាតិខ្មែរមិនគួរដល់ក្នុងការបង្កបង្កើតហើយនិងបង្កាត់នៅភ្លើងកំហឹងនេះដើម្បីជុលគ្នាដូចជាចម្រិតដូចជាមនទេបាទតាមពិតទៅយើងជាអ្នកស្នេហាជាតិបាទស្នេហាគឺការស្រឡាញ់ជាតិនៅត្រង់នេះយើងមិនយកអំពីទឹកដីទេបាទគឺយើងយក ទៅជន់ជាតិបាទគឺជាជន់ជាតិខ្មែរគឺមានន័យថាយើងស្រឡាញ់ខ្មែរបាទយើងស្រឡាញ់ខ្មែរយើងមិនគួរបង្កនៅចំលោះយើងមិនគួរបង្កបង្កាត់នៅភ្លើងកម្ភឹងឲ្យឆ្លោះតេងគ្នាទេបាទហើយនៅក្នុងសកម្មភាពនេះគឺយើងនិយាយថាអំពីសកម្មភាពសបរិសធធောបាទសបរិសធធောគឺធောល្អគឺ ជាតិល្អបាទគឺសកម្មភាពល្អគឺសេចក្តីល្អប្រកបទៅដោយការសមិនមែនជាអយុធធរទេបាទនៅក្នុងការជួយនេះគឺយើងជួយចំពោះអ្នកដែលកំពុងតែរងទុក្ខលំបាកបាទយើងជាខ្មែរវាសាខ្មែរទំនៀមទម្លាប់ខ្មែរហើយក៏ជាអ្នករស់នៅក្នុងទឹកដីខ្មែរជាខ្មែរគ្មានណាអាច យល់ដឹងជាងយើងជាជំនឿជាតិខ្មែរនេះទេបាទហើយយើងដឹងថាសក្តិដីຕົកលំបាកគាត់លំបាកយ៉ាងណាបាទអានេះយើងថាយើងមិនជួយជោគមិនជួយចៅកុំយកជើងរៀតឹកបាទកុំឲ្យដុតភ្លើងបន្ថែមបាទកុំឲ្យបង្កនៅបង្កើបបង្កាត់នៅភ្លើងកុំហឹងដាក់គ្នាទៅវិញទៅមកបាទនេះខ្ញុំនិយាយដោយយុទ្ធធម៌បំផុតហើយយើងនេះគឺជាសកម្មភាពដែលយើង ជួយដល់ខ្មែរគឺយើងមិនរើសមុខថាអ្នកណាអ្នកណាទេគឺឲ្យតែខ្មែរក្នុងការលំបាក់គឺយើងជួយទៅដល់ពួកគាត់ទាំងអស់បាទហើយអានេះខ្ញុំមិនជានៅខាងណាខាងណីទេគឺខ្ញុំនៅជាកណ្ដាលខ្ញុំមានទឹកចិត្តអាណិតតែមនុស្សជាតិដូចគ្នាបាទហើយយើងគិតមើលឃើញថាសកម្មភាពដົດដៃដົດជើងមានចិត្តមានអារម្មណ៍ដូចគ្នាមានការទុកមានការលំបាក់ដូចគ្នាបាទ បាទស្មានជីយើងមិនជួយតានរណាជួយជំនឿដតីគេពុំអាចយល់គេពុំអាចដឹងនៅអវ័យដែលជំនឿយើងកំពុងតែមានការលំបាកទេបាទព្រោះមិនមែនជាភាសាគេមិនមែនជាទំនៀមទម្លាប់របស់គេមិនមែនជាទឹកដីរបស់គេហើយក៏មិនមែនជាឈាមជួររបស់គេនោះមិនមានការយល់ដឹងអវ័យទាំងអស់បាទមានតែយើងខ្មែរទេទើបយើងឆ្លងកាត់មក មានការលំបាករោងតុកវេទនីអស់ជាច្រើន ចំនួនទៅហើយអស់ជាច្រើនសត្វទៅហើយបាទមកយើងទុកឲ្យជំងឺនេះវាបង្កាត់បង្កផ្លឹងកំហឹងទាំងអស់នេះជះដាក់គ្នាទៅវិញទៅមកមើលទៅដូចជាមិនងាយចប់មើលទៅដូចជាមិនងាយក្នុងការជួយទៅដល់ខ្មែរឃើញតែសត្រូវតែម្យ៉ាងគឺភ្នែកយើងករហមបាទកេចយើងវែងកញ្ញោគ្នាទៅវិញទៅមកហើយមើលទៅឃើញសឹកទៅជាសត្រូវบ่តាមពិត ជាជាជូនជាតិខ្មែរគ្នាឯងសោះមិនមែនជាសត្រូវទេបាទជាឈាមរបស់យើងបាទព្រោះອາໄសដូច្នេះហើយទើបខ្ញុំកាត់កំប្រឹងប្រែងបង្កប់បង្កើតឡើងហើយនឹងជួយគ្រប់គ្រងទៅដល់ពុតឲ្យនឹងពវិតប្រំទាំងសម្បត្តិជុនផងដែរបាទក្នុងការជួយទៅដល់ពួកគាត់នៅក្រៀលំបាកយ៉ាយយ៉ាប់យ៉ាងនេះឲ្យយើងឃើញនៅសកម្មភាពផ្សេងផ្សេងហើយបាទយើងឃើញនៅ ការរសនៅរបស់ប្រូនហៀមហននេះឲ្យនឹងកូនស្រីតើមានការលំបាក់យ៉ាងណាផ្ទះនោះក៏មិនមែនជាផ្ទះដូចជាប្រកសង្កស៊ីខាងលើហើយគូមានក្រែគូមាននៅក្នុងជាងទេបាទទ្រេចដីទាំងអស់នេះគឺជាជាមនុស្សបាទយើងជាពិសា ខ្មែរយល់នៅអវ័យអវ័យទាំងអស់គឺគ្មាននរណាយល់ជាជុងចិត្តជាងជុនចិត្តខ្លួនទេបាទយើងដឹងច្បាស់តែម្ដងដោយផ្ងាបាទដៃយើងថានេះជារឿងទុកលំបាកហើយចុះយើងស្រឡាញ់ខ្មែរចុះហ ائد ដោយមួយដៃបានយើងមិនជួយបាទហើយយើងຫມိတ်ក៏យើងបង្កទៅចំនួនហើយនាំគ្នាខ្វាច់ហើយព្រោះ នៅ plung ដាក់គ្នាទៅវិញទៅមកបាទនាំឲ្យមានភាពលំបាកយ៉ាងច្រើនបាទនោះខ្ញុំគ្រាន់តែនិយាយរឿងពិតឲ្យបងប្អូនចង់ជួយខ្មែរបាទមើលទៅឃើញសកម្មភាពទាំងអស់នេះគឺជួយខ្មែរយើងយ៉ាងពិតប្រាកដបាទមនុស្សធម៌យ៉ាងពិតប្រាកដគឺជាសក្តិល្អយ៉ាងពិតប្រាកដហើយបើសិនជាយើងយល់ថាសត្រូវរបស់យើងជាខ្មែរតាមានត្រង់ណាដែលយើងສົងកលថាជាសត្រូវបាទគ្រាន់តែយើងមានក្ដាច់ វិញបាទយើងមានភ្នែកក roh មើលទៅគឺថាឃើញសត្វត្រីក្នុងមុខយើងទាំងអស់បាទហើយការបន្តិចផ្ដាស់សារចរានទៅវិញទៅមកយ៉ាងនេះມັນងាយជាប់ទេបាទហើយអ្នក component តែត្រូវការយើងជួយក៏នៅតែទទួលលំបាកដល់ដល់គឺគ្មានអវ័យដែលអាចស្រាក់ស្រានរួចអំពីការលំបាកនេះទេបាទមានតែរួបរวมគ្នាបងប្អូនឃើញហើយក្នុងការរួបរวมគ្នាដែលទឹកចិត្តជាខ្មែរគឺថាឃើញជួយបានយ៉ាងពិតប្រកបហេតុផ្ទះទាំងអស់នេះគឺជាផ្ទះមួយដ៏កម្របាទដែលអាចឃើញពីមុនមកគឺឃើញថាយើងធ្វើផ្ទះ អញ្ចឹងគឺថាមិនដឹងជាជាអ្វីទេប្រកសំកសីក្តៅ ហើយនឹងមានអវ័យផ្សេងផ្សេងទៀតអ្នកទាំងអស់គ្នាក៏ឃើញនៅសកម្មភាពក្នុងការធ្វើផ្ទះនោះហ្នឹងហើយបាទប៉ុន្តែផ្ទះនេះជាផ្ទះល្អប្រណិតមែនតែនអ្វីច្បិតតែតូចប៉ុន្តែយើងពុំមានអង្គការសមាគមណាទេយើងគ្រាន់តែមានទឹកចិត្តចូលរួមគ្នាដើម្បីស្បគ្នាត្រូវអបជាស្រ័យគ្នាដើម្បីចូលរួមគ្នានឹងឲ្យធ្វើកិច្ចការទាំងអស់នេះឲ្យបានរលូនឡើងឲ្យបានកើតឡើងហើយនេះជាតឹកតាងនេះជាភស្តុតាង របស់ពួកយើងដែលខិតខំប្រឹងប្រែងតាំងពីដៃតាទីដាយតេមកតាំងពីពុមានអវ័យសោះបាទឥឡូវនេះឃើញថាមានលទ្ធផលឲ្យផ្អើលชาวឡាវ នឹងបានដឹងឮទៅដល់អាជ្ញាធរព្រមទាំងអ្នកនៅក្រៅប្រទេសយ៉ាងច្រើនបានយកចិត្តទុកដាក់ព្រមទាំងជួយឧបត្ថម្ភម្នាក់បន្តិចម្នាក់បន្តិចបាទមានជាច្រើនអ្នកឲ្យទៅបានយើងមាននៅលទ្ធភាពបាទទីញនៅផ្ទះនេះជាង3000ដុល្លារកាលពីដើមគឺយើងខ្ទីញពុំមានបន្ទប់ទឹកទេព្រោះអីខ្វាក់ថាពិការប៉ុន្តែនោសារបានជំនួយអ្នកផ្សេងផ្សេងដែលផ្ញើតាមរយៈអ្នកនៅក្នុងប្រទេស បាទបានពួមនាំយកនៅថវិការបងប្អូននោះទៅចូលរួមជាមួយនឹងពុវិតព្រមទាំងអាញាធោដែលដៃផ្សេងៗបានទៅចូលរួមក្នុងកិច្ចការទាំងអស់នោះដែរបាទក៏នេះនៅក្នុងហើយនឹងក្រៅប្រទេសក៏សូមថ្លែងអំណរគុណចំពោះ ទឹកចិត្តល្អថ្លៃថ្លាប្រកបទៅដោយការយកចិត្តទុកដាក់នឹងខ្វល់អំពីអ្វីដែលជាទុកលំបាករបស់ខ្មែរយើងទាំងអស់គ្នាបាទនេះមិនមែនជាទួលនីតិណាមិញគឺជាទួលនីតិរបស់យើងដែលជាខ្មែរស្នេហាជាតិយ៉ាងពិតប្រាកដបាទខ្ញុំបញ្ជាក់ម្ដងទៀតគឺខ្មែរគឺជាជនជាតិខ្មែរស្នេហាគឺសេចក្តីស្រឡាញ់ជាតិនៅត្រង់នេះ គឺយើងស្រឡាញ់ទៅដល់ជួនជាតិយើងកំពុងតែមានចិត្តមានវិញ្ញាណកំពុងតែទទួលនៅអារម្មណ៍ក្នុងការលំបាក់អានេះបើយើងមិនស្រឡាញ់ទេគ្មាននរណាស្រឡាញ់ទេមិនមែនខ្មែរស្នាហាជាតិយើងដើម្បីបង្កនៅចំនួនបង្កាត់នៅភ្លើងសង្គ្រាមចិត្តសាសហើយក្នុងការវាយគ្នាទៅវិញទៅមកក្នុងពាកក្នុងសម្ដីក្នុងការដាក់ រឿងនេះដាក់រឿងនោះហើយនឹងចុចយកនៅចំណុចខ្សោយគ្នាឯងម្នាក់ម្នាក់គឺយើងកើតនៅលើโลกនេះបាទពលមានណាមាននៅការល្អអត់ខចោះទេតែកតែមានកំហុសជាធម្មតាហើយខ្ញុំក៏មិនចង់ខ្លាយជាអ្នកល្ងងខ្លៅបោសសំរាមដូចសត្វថ្ងៃនេះដែរបាទហើយកិច្ចការរបស់ខ្ញុំគឺកិច្ចការអានបំផុតនិងថវិការរោគបានតូចបំផុតដែលគ្មានកិត្តិយសគេឈ្មោះ ឯកមានឱកមកមកអ வை នៅក្នុងសង្គមទេទ្រព្យសម្បត្តិក៏គ្មានអ வை ក៏គ្មានមានតែទឹកចិត្តដើម្បីស្រឡាញ់ទៅដល់ខ្មែរជួយទៅដល់ខ្មែរនិងចូលរួមនៅក្នុងកិច្ចការផ្សេងផ្សេងដែលអាចធ្វើទៅបានតាមលទ្ធភាពដែលខ្ញុំអាចអាចធ្វើទៅបានបាទហើយនេះគឺជាកលការមួយដែលយើងកំពុងតែធ្វើគឺទីមួយយើងជួយទៅដល់ចាស់ជរាបាទ TP យើងជួយទៅដល់អ្នកមានជំងឺហើយទី3យើងជួយទៅដល់អ្នកដែងកំពុងតែតម្រូវការអំពីដូចជាក្មួយហើយជាឡាងបាទតែបានម៉ូតូហើយនិងបាននៅរមាក់ជួបម៉ូតូដើម្បីបង្កើបង្កើតមុខរបរជីវភាពនេះក្នុងការជួយដល់សេដ្ឋកិច្ចរបស់ខ្មែរយើងរបស់ជំនឿជាតិខ្មែរយើងគឺជាមនុស្សធម៌យ៉ាងពិត យើងប្រកាសបាទហើយទី4យើងជួយទៅដល់ក្មេងអនាថាដែលយើងមានលទ្ធភាពអាចជួយបានហើយខ្ញុំជំរាបបងប្អូនទាំងអស់គ្នាពួកយើងទាំងអស់គ្នាពួកមានសមាគមពួកមានអង្គការអីទេគឺយើងគ្រាន់តែមានគំនិតហើយក៏បានធ្វើនៅខ្សែវីដេអូទាំងនេះផ្សព្វផ្សាយចេញទៅហើយបងប្អូនដែលរស់នៅឯក្រៅប្រទេសក្តីខាងក្នុងប្រទេសក្តីបានឃើញនៅសកម្មភាពទាំងអស់នេះ គឺពួកគាត់បានយល់ព្រមនឹងជួយគ្រប់គ្រងនៅសកម្មភាពទាំងអស់នេះទើបសកម្មភាពទាំងអស់នេះមានជីវិតរស់នៅបន្តបន្តជារៀងរាល់ថ្ងៃជារៀងរាល់អាទិត្យជារៀងរាល់ខែហើយព្រមទាំងប្រព្រឹត្តទៅបានឆរើនជារៀងរាល់ឆ្នាំទៅទៀតបាទនៅក្នុងឆ្នាំដែលយើងចាប់ផ្ដើមគឺមានការចាប់ផ្ដើមពីចំណុច0មកគឺចំណុចអត់គឺសតទៅតែម្ដង ពន្តែនៅពេលដែលយើងខិតខំប្រឹងប្រែងនៅក្នុងកិច្ចការទាំងអស់នេះការផ្សព្វផ្សាយទៅក្នុងការជួយគាំទ្រនិងទទួលស្គាល់ក៏កាន់តែកើនឡើងច្រើនឡើងច្រើនឡើងបានហើយឃើញថាឥឡូវនេះប្រាក់ចំនួន4000ដុល្លារ5000ដុល្លារគឺមិនសូវជាមានបញ្ហាឲ្យតែសកម្មភាពទាំងអស់នោះពੁੱッドៗបាននឹងមានបងប្អូនទាំងអស់គ្នាចូលវិភាកទានចូលធ្វើ បានចូលធ្វើទៀនជាងទៅជួយរំលែកនៅសក្តិតុបរបស់គាត់កំពុងតែប្រព្រឹត្តទៅជារៀងរាល់ថ្ងៃជារដឹកបាទប៉ុន្សិនជាយើងពុំបានចុះទៅទីនោះទេបាទដំណឹងទាំងអស់នេះច្បាស់ជាខ្ញុំអាចផ្សព្វផ្សាយឲ្យបានដឹងលឺទៅបានច្រើនគ្នាហើយបាទធម្មតាបាទអ្វីៗតែងតែមាននៅការធ្វើហើយនិងផ្សព្វផ្សាយនៅដំណឹងដ៏ពិតៗទាំងអស់នេះ ពូមែនជាកលបិចឬក៏ពូមែនជាការយងមិនមែនជាការឱកសាអកចំពោះអវ័យដែលជាអយុធធរអវ័យដែលជាមិនជាក្តីពិតអវ័យដែលជាមិនមែនជាភាពស្មោះត្រង់ហើយបង្កបង្កើដើម្បីរោគប្រចាំណូលក្នុងការរោគស៊ី មកប្របនោះទេបាទនេះគឺជារឿងប៉ັດម្លោះហើយទើបមានបងប្អូនច្រើនឡើងច្រើនឡើងក្នុងការជួយគ្រប់ត្រួតចម្ពោះគ umn ិតចម្ពោះសកម្មភាពទាំងអស់នេះរបស់ គតហើយនៅពួកវត្តនៅឯមាតុប្រទេសបាទហើយខ្ញុំបាទ মাই កលម៉ុកក៏សូមថ្លៃអំណរគុណព្រមទាំងក៏សូមឱខន្តីអភ័យទោសអបជាស្រ័យចំពោះទ្រលទោះកំហុសដែលខ្ញុំបាទធ្វើទៅមានការងឹតងងងកត់ខ្សោយនៅក្នុងចំណេះដឹងឬក៏ អាយមានការបោះពពោទៅដល់បងប្អូនក៏សូមអបអរសាទរនេះគ្រាន់តែជាគុណិតមួយដើម្បីជួយចាយជួយរំលែកនិងជួយទៅដល់ក្នុងសកម្មភាពផ្សេងផ្សេងទៀតបាទហើយខ្ញុំបាទមិនមែនជាមនុស្សមាននៅកិត្តិយសគេឈ្មោះអីទេគ្រាន់តែជាមនុស្សធម្មតាហើយថ្នាក់កិច្ចការនៅលើជីវិត50ឆ្នាំហើយក៏នៅតែសេចក្តីព្យាបបោះសម្រានដដែលបាទគឺមានអាយុដែលផ្លៃទេគ្រាន់តែ មានទឹកចិត្តអាណិតអាសូរហើយយើងបាននូវសេចក្តីសុខរួមនៅក្នុងទីនេះហើយ គរអ្នករលឹកទៅដល់ជួនជាតិយើងមាតុប្រទេសរបស់យើងជួយអ្វីដែលយើងអាចជួយទៅបាននេះជាសកម្មភាពនៅសិករិលល្អគឺជាសកម្មភាពខាងផ្នែកមនុស្សធម៌យ៉ាងប្រពៃណីយើងនឹងទៅថំប្រឹងប្រែងតទៅទៀតបាទហើយខ្ញុំបាទក៏សូមជម្រាបលាមានប្រមាណប៉ុណ្ណេះហើយម្ដងទៀតរាល់កំហុសឆ្គងក៏សូមអភ័យទោសបាទហើយខ្ញុំបាទ រងចាំទទួលនៅអាវ៉ាតគ្រប់បែបយ៉ាងតោះអត់រស្មីខ្ញុំបាទពមាននៅចំណេះចេះដឹងអវ័យជ្រៅជ្រះនៅក្នុងសង្គមឬក៏សញ្ញាបត្រអវ័យបញ្ជាក់នៅចំណេះដឹងដែរបាទគឺអត់មានសោះទោះបីតើសរខ្មែរក៏ខ្ញុំមិនត្រង់ជ្រងក៏អង់គ្លេសក៏មិនត្រង់នីយក៏ ឬអត់ត្រូវទាំងអស់ដែរបាទគឺមានភាពខ្វះខាតបងយើងនិយាយទៅ100%តែម្ដងពុំមានចំណុចណាដែលអាចយកភាគរយបានទេចំណេះខ្ញុំបាទគ្រាន់តែຮູ້នៅនៅក្នុងជីវភាពធម្មតានិងខ្វះខាតធម្មតាប៉ុន្តែគ្រាន់តែគ្រាន់ថាយើងនៅនេះសបោ នៅអ្វីទៅទូទាននឹងមានអ្វីស្លាកពាក្រုပ်ក្រាន់ព្រមទាំងថ្នាំកាយរូបព្រមទាំងទីស្នៈអស្រាយក្រនបាវជាងពួកគាត់ហើយយើងអាចចែករំលែកបេះវិមតបរតិកយើងជូនតដល់ពួកគាត់ឲ្យបាននៅសេចក្តីសុខតែតែបងអស់ឯងបាទតែខ្ញុំបាទក៏សូមបញ្ចប់មានប្រមាណប៉ុណ្ណេះ ហើយក៏សូមជម្រាបលាព្រមទាំងឲ្យបានសុខភាពល្អរោគជំងឺមានបានព្រមទាំងជួបតែសុភមង្គលយល់នៅសេចក្តីពិតគំនិតល្អនិងសរីសុខស្ដីគ្រប់ប្រការគ្រប់គ្រប់គ្នាបាទខ្ញុំបាទក៏សូមគោរពលាបាទ